សួស្តីបងប្អូនកសិករទាំងអស់បាទមានបងគាត់ចង់ដឹងអំពីផ្សំវិធីផ្សំលហុងច្រើនបាទអញ្ចឹងថ្ងៃនេះសូមបង្ហោះម្ដងទៀតបាទនេះវិធីផ្សំលហុងបាទគឺយើងចិតវាប្រឆិតអញ្ចឹងទៅបាទរួចហើយយើងធ្វើឈើអាស័យទូចប៉ុណ្ណឹងបាទយើងដោតវាឲ្យយើងញាត់វាចូលកណ្ដាលអញ្ចឹងកុំឲ្យអាសាច់យើងវះវានឹងជាប់គ្នាបាទបងប្អូនដាក់វាឲ្យហើបអញ្ចឹងទៅបាទដើមលហុងនេះយើងរើសយកអាដើមលហុងមីដែលវាចេញផ្លែហើយបងប្អូនមិនយកអាឈ្មោលយកអាមេដែលវាចេញផ្លែហើយហ្នឹងបាទហើយយើងយកសកៃដូងយើងហ្នឹងអាសកៃដូងអាក្នុងហ្នឹងយើងដាក់កច្រាំវាឲ្យម៉ត់អញ្ចឹងទៅបាទមិនលាយអីទេបាទលាយតែទឹកហើយចម្បាច់វាឲ្យស្ងួតបាទមកក្តាប់ដៃយើងក្តាប់ឲ្យណែនចម្បាច់ឲ្យស្ងួតហ្នឹងមកល្មមហ្នឹងវាមានសំណើមល្មមហើយបងប្អូនបាទក្រោយពីយើងវះអញ្ចឹងជ្រៀកដើមរួចហើយយើងញាត់អាស័យហើយបាទយើងវះអាថងដែលយើងច្រកសកៃដូងហ្នឹងបាទហើយយើងដាក់ចងផ្អោបវាជាប់ដើមលហុងអញ្ចឹងទៅបាទមានអាដើមលហុងដូចគេចងឲ្យមើលអញ្ចឹងបងប្អូនបាទអាហ្នឹងវាប្រើរយៈពេល15ថ្ងៃទៅ20ថ្ងៃវាចេញឫសហើយបងប្អូនបាទហើយលហុងហ្នឹងវាផ្លែរបូតវាលហុងមេអញ្ចឹងរបូតបណ្ដោយបងប្អូនពូជអាដើមចាស់វាផ្លែមិនដែលយើងផ្សំហ្នឹងវាផ្លែអញ្ចឹងបាទហើយវាឆាប់បានផ្លែទេបងប្អូនបាទហើយយើងមិនដាំគ្រាប់ចំណាយពេលវេលាយូរហើយមិនដឹងថាណាឈ្មោះណាមេទៀតបាទនេះយើងដឹងមកថាវាផ្លែតែលហុងផ្លែអញ្ចឹងដឹងតែមេហ្មងបងប្អូនបាទហើយជីផ្សំហ្នឹងស្រួលអញ្ចឹងបងប្អូនបាទចិត្តប្រឆិតហើយយកអាស័យយើងហ្នឹងញាត់វាទៅឲ្យវាហើបអញ្ចឹងទៅហើយឬយើងយកដាក់សកៃដូងហ្នឹងដាក់ក្នុងថង់ហើយវាចងផ្អោបអញ្ចឹងបាទចងវាជិតបាទហើយមិនបាច់ស្រោចទឹកទេបងប្អូនបាទរយៈពេល15ទៅ20ថ្ងៃវារឹសវាដុះហើយបាទហើយបាទយើងចង់បានយូរទៀតបាទ25ទៅមួយខែអញ្ចឹងយើងកាត់យកទៅដាំបណ្ដោយបងប្អូនបាទហើយធ្វើដូចគេមកចងវាណែតអញ្ចឹងបាទជ្រើសរើសយកអាលហុងណាវាផ្លែស្រាប់អញ្ចឹងតែយើងដឹងថាវាជាលហុងមេណាបងប្អូនតែអាដើមចាស់ហ្នឹងវាអត់ខូចទេបាទដល់ពេលយើងកាត់វាហើយវាដុះខ្នែងឡើងមក3ទៀតបាទដល់3មកយើងផ្សំវាបន្តបានទៀតបាទអញ្ចឹងយើងដាំបានរបូតបាទអញ្ចឹងអាដើមចាស់វាផ្លែមិនអាដើមដែលយើងផ្សំអញ្ចឹងវាផ្លែអញ្ចឹងឯងបាទហើយវាអត់ខ្ពស់ទៀតដើមវាទៀបវាចេញផ្លែបាទលឿនហ្មងបាទដូចគេហៅថាអាផ្លែលឿនណាធ្វើវាផ្លែលឿនណាបងប្អូនបាទអានេះវិធីផ្សំលហុងមានតែប៉ុណ្្នឹងឯងបងប្អូនបាទចងហើយទុកវាចោលទៅមិនស្រោចទឹកស្រោចអីវាទេបាទគ្រប់តែ5-10ថ្ងៃទៅ20ថ្ងៃអញ្ចឹងទៅឬវាចេញហើយបាទបងប្អូនទុកយូរតិចក៏ដល់មួយខែទៅកាត់ដាំបានហ្មងបាទហើយបើថាយើងចង់ឲ្យល្អកាត់ពីអាហ្នឹងហើយយើងដាក់ថងអញ្ចឹងផ្សំវាប្រហែលជា2អាទិត្យទៅទៀតទៅបាទឬវាដុះរឿងច្រើនយ៉ាងនេះទៀតដាក់ទៅកាន់តែល្អហ្មងបងប្អូនបាទអាហ្នឹងបាទតែបើយើងបញ្ញាប់ដាំកាត់វាដាំហ្មងក៏បានបាទហើយយើងសង្កេតមើលបាទគឺវាមិនខូចទេអាដើមចាស់វាហ្នឹងបាទកាត់វាប៉ត់អញ្ចឹងទៅវាដុះចេញមក3ខ្នែងមកលើទៀតផ្សំវាបន្តទៀតបាទដើមចាស់ផ្លែមិនអាដើមផ្សំហ្នឹងយកទៅដាក់ដាំអញ្ចឹងវាចេញផ្លែអញ្ចឹងបាទហើយយើងនឹងបានផលលឿនបាទអរគុណច្រើនសម្រាប់ចម្ងល់បងប្អូនហើយចង់បានមកហើយអរគុណសម្រាប់ដែលការចូលមើលក្នុងเพจរបស់ខ្ញុំបាទ